ពេជ្រសោភាក្នុងលោកឧកញ៉ាកំហៀងបោកអាក្រាតផ្ទេកហែកបង្ហាញពីល្បិចដល់អាក្រក់របស់អ្នកលូអនឡាញមួយចំនួនដែលជជែកអួតវាពេកក្នុងឡានទំនៅដើម្បីតាក់ទាញចង់ដឹងរឿងរ៉ាវលំអិតបន្ថែមយ៉ាងណានោះសូមទស្សនាបន្តជាមួយនឹងខ្ញុំ Facebook ព្រៃមិត្តច្បាស់ជាបានស្គាល់ហើយថានៅការពិភေးថ្មីថ្មីនេះ អ្នកចំរៀងល្បីល្បាញពេជ្រសោភាបានចេញមុខបោអាក្រាតវិចិរិទ្ធអ្នកលូអនឡាញមួយចំនួនដែលជួចចិត្តអួតមាសពេជ្រនឹងឡានទំនើបក្នុងការតែកទៀងឲ្យគេចូលធ្វើជាតំណាងចៃចាយផលិតផលរបស់ខ្លួនដោយនាងបានលើកឡើងថាអ្នកមានពិតមិនដែលឃើញគេសញ្ញៃទេបងភីទ្រមលេខបានមកនីយ រឿងល្បិចដ៏ខ្មៅក្វក់របស់ម្ចាស់ប្រេនក្លាសពិសេសអ្នកដែលតែងតៃថតអួតលុយលានរបស់ខ្លួននិងអួតពីកូនតំណាងខ្លួនលោកតៃប្រតផលគេក៏ខ្ល ਾਇ ជាអ្នកមានក្នុងរយៈពេលខ្លីល្បិចគេទេគំជឿគេពេកប្រយ័ត្នចុងក្រោយអស់គូខាវជាមួយគ្នានេះដែរបន្ទាប់ពីអ្នកនាងបិសោភីបានចេញមុខបោអាក្រាតហើយស្រាប់តែលោកអុកញា actual <oticality> អ្នកទ្របគឹមហៀងបានចេញមុខឬឲ្យអ្នកលក់អនឡាញដោយលោកបានបង្ហោះនៅលើកញ្ញានី Facebook របស់លោកថាមានពាណិជ្ជករវ័យក្មេងជាច្រើនកំពុងឆ្លងវេងនិងភៀវភឺហាភៀវឆាត់ឆាយសំភិរិយនិយមជ្រលហ៊ូហេតហើយយកសម្បកឬខោអាវថ្លៃជាងខ្លួនដល់បានឆ្លងកាត់ សម័យវិបត្តិសេដ្ឋកិច្ចក្នុងតំបន់ឆ្នាំ1997វិបត្តិសេដ្ឋកិច្ចពិភពលោកឆ្នាំ2008និងកំពុងឆ្លងកាត់វិបត្តិពិភពលោកចាស់មួយកុំចំណាយលឺ29%នៃទ្រព្យសម្បត្តិសរុបទៅលើរថយន្តទំនើបនិងប្រណិតមួយគ្រឿងព្រោះយើងត្រូវការដើមទុន 2. គុំចំណាយលើសពី10%នៃទ្រព្យសម្បត្តិសរុបទៅលើផ្សេងនៅប្រចាំថ្ងៃព្រោះយើងនៅវេក្ឃ្មេងឱកាសរកលុយនៅមាន។ 3. គុំខ្ចីទានីកាលើសពី30%នៃទ្រព្យសម្បត្តិសរុប។ព្រោះបើបំលក្រោម30%គឺយើងអាចគ្រប់គ្រងបានទោះស្ថិតក្នុងស្ថានភាពលំបាកយ៉ាងណាក៏ដោយ។ 4. បើក្រុមហ៊ុនរកស៊ីគឺដើម្បីប្រចាំនិចមិនមែនដើម្បីអួតប្រាប់គេថាខ្លួនជាម្ចាស់អាជីវកម្មចេះរកស៊ីមិនមែនទំនេរទេ។ 5បើអ្នកមានលុយពិតនោះធ្វើអ្វីទិញអ្វីប្រើរបស់ប្រណិតអ្វីគឺសុទ្ធតែសំទាំងអស់តែបើភាពមានបាននៅមានកម្រិតនោះចា៎នេះគឺជាការលើកឡើងរបស់ចា៎អ្នកនាងពេជ្រសភាហើយនឹងលោកចា៎អង្គញ៉ាគឹមខៀងផងដែរសង្ឃឹមថាបងប្អូនប្រិយមិត្តបានស្ដាប់ហើយនិងពិភាក្សាណាដោយគ្រូឯងតើ មុននឹងយើងដាក់វិធានយោបតាមតូនទៅលើអ្វីមួយនោះត្រូវកត់ពិចារណាបានវែងឆ្ងាយឲ្យឲល្អិតល្អន់ជាងវាងការចាញ់បោកអ្នករោគស៊ីចាស់មួយចំនួនតូចដែលគាត់ជឿតែបោកប្រាស់គេដែលនោះធ្វើជាដំណាងចាយផងដែរប៉ុន្តែក៏មានអ្នកខ្លះគេអាចរោគស៊ីជំនាញដោយសារតែគេដាល់ភ្លើងនេះនឹងមុនផងដែរនេះគឺនាងខ្ញុំគ្រាន់តែលើកយកសម្ដីរបស់លោកអុកញ៉ាហើយនឹងអ្នកនាងពិសិភារបាន បងប្អូនការពីប្រចាំថ្ងៃមុនផងដែរតទៅទាំងព៉ូមីនីក៏បានបញ្ចប់អរគុណព្រឹកនេះដែលតែងតែនិយមគាំទ្រនៅលើ FB The Linyu របស់នាងខ្ញុំប្រសិនបាទលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្រែកដៅផ្លេចផ្លាយហើយទួនហេតការសូមជួយចុច like share subscribe ហើយ follow page របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពីពីពេជ្រសម្ដីត្រង់នាមសំរម្យនោះក៏សំខាន់តែអ្វីទៅទទួលជំនួនផងដែរចេះស្មោះគុណសូមជម្រាបលា